លោកជូសេបស៊ូអគ្គនាយកសម្ព័ន្ធសម្ពន្ធថ្មីរបស់អង្គការសហប្រតិយ្យប្រជាធិបតេយ្យប្រចាំកម្ពុជាបានថ្លែងសារជូនពលកម្ពុជាឲ្យរទួលបានជោគជ័យក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពពន់ លោកជំនួបតទទួលសាតាំងរបស់លោកໂຈເຊັບຊ៊ូເອដែលត្រូវបានតែងតាំងជាអគ្គលេខាធិការអង្គការសហប្រជាជាតិជាអ្នកសម្របសមមូលថ្មីរបស់អង្គការសហប្រជាជាតិប្រចាំកម្ពុជានាថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022លោកប្រសខុនអពានិយមរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកសិកម្មបរទេសបានសម្ដែងនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកໂຈເຊັບ ដែលបានឆ្លោយតបដោយការសម្ដែងនៃការចាប់អរំថាលោកមានអរំថាលោកហាក់ដូចជាបានវល់ត្រឡប់មកផ្ទះរបស់ខ្លួនវិញដោយសម្ដៅទៅដល់ការបំពេញបេសកកម្មកាលពីមុនពីមុនរបស់លោកជាមួយទីភ្នាក់ងាររបស់ការស័កប្រជាជាតិផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជា លោកកប៉ានជរម ंत्री ក៏បានរំលឹកអំពីជំនួបប្រកបដោយផ្លែផ្កានេះពេលថ្មីថ្មីនេះរវាងស្មតិជួនជរម ंत्री និងលោកអគ្គលេខាធិការអង្គការសហប្រជាជនអង្គតូនីញូកូតារេក្នុងឱកាសនៃមហាសន្និបាតអង្គការសហប្រជាជននៅក្នុងបរិយាយុយោគលោកចុះសិបក៏បានសម្ដែងនៅអំណរគុណចំពោះការគាំទ្រក្នុងការរៀបចំស្របដំណើរបំពេញទស្សនកិច្ចរបស់លោកអគ្គលេខាធិការនេះពេលកមុកដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពពែប៉ុន លោកកប៉ាញរដ្ឋមន្ត្រីនិងអ្នកស្រាវជ្រាវទំលួយថ្មីរបស់អង្គការសហភាពចិត្តបានគូបញ្ជីអំពីសារៈសំខាន់នៃជំនួបជាថ្មីម្ដងទៀតរាវិស្សតិឌីជូហ៊ុនសែនរដ្ឋមន្ត្រីនិងលោកអគ្គលេខាធិការអង្គការសហភាពចិត្តនៅក្នុងឱកាសនៃកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពព្វពាន់នានានេះពេលឆាប់ៗខាងមុខនេះ លោកកប៉ានយិរំត្រៃប្រសខុននិងលោកចូសេបក៏បានសម្ដែងនៅការពេញចិត្តចំពោះកិច្ចសហព័ត៌ការដល់ឡោហើយក៏មាននីតិពេលបច្ចុប្បន្នរវាងកម្ពុជានិងអង្គការសហប្រជាជាតិនឹងបានផ្លាស់ប្ដូរទស្សនៈគ្នាអំពីការពង្រឹងបន្ថែមទៀតនៅកិច្ចសហព័ត៌ការរវាងកម្ពុជានិងអង្គការសហប្រជាជាតិដោយភាគីទាំងពីរបានទទួលស្គាល់ដល់ការកិច្ចសន្ទនាប្រចាំឆ្នាំវារដ្ឋាភិបាលកម្ពុជានិងទីភ្នាក់ងារអង្គការសហប្រជាជាតិទាំងអស់នៅកម្ពុជាដែលបានអះអាងដីសាជំងឺ Covid-19 នេះពេលកន្លងមក លោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានគូបញ្ជាក់អំពីលទ្ធផលចម្ងុំចម្ងងដែលសម្រេចបាននៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាន AMM លំដី55ក្នុងកិច្ចប្រជុំពាក់ព័ន្ធនៅកម្ពុជាធ្វើជាជាម្ចាស់ផ្ទះបិទ្ធតែមានបញ្ហាប្រឈមនិងបញ្ហានៅក្នុងនំបននិងអន្តរជាតិក្តៅៗមួយចំនួនយ៉ាងណាក្តី